ើមកហូបបំពងត្រីធ្វើមកហូបបំពងត្រីតោះចាប់ដើមធ្វើឥឡូវយើងចាប់ដើមលីងចាប់ដើមធ្វើត្រីWally sock.
ឥឡូវភ្លើងឆេះហើយចាក់ប្រេងឆាចង់ជាធ្វើមើលវីដេអូខ្ញុំទៅជាធ្វើហើយបាយចានៃចាប់ដំស្រង់ត្រីឥឡូវយើងចាប់ដើមហូបទាំងអស់គ្នា